ឯកឧត្តមបណ្ឌិតហ៊ីងមុនហៀងប្រកាសសេចក្តីសម្រេចតែងតាំងមន្ត្រីគណៈកម្មាធិការគណៈបកកតកាល័យសម្ដេចតេជោហ៊ុនសែនភាពល្អឥតខ្ចោះរបស់មេឌីមិចមេឌីមិចធម្មជាតិពិតសម្រាប់ពិតឯកឧត្តមគតិបណ្ឌិតហ៊ីងមុនហៀងប្រកាសសេចក្តីសម្រេចស្ដីពីការតែងតាំងមន្ត្រីគណៈកម្មាធិការគណបកខុទ្ទកាល័យសម្ដេចតេជោហ៊ុនសែនកាលពីរសៀលថ្ងៃទី2ខែសីហានេះឯកឧត្តមគតិបណ្ឌិតហ៊ីងមុនហៀងនាយរងខុទ្ទកាល័យសម្ដេចតេជោហ៊ុនសែននិងជាប្រធានគណៈកម្មាធិការគណបកខុទ្ទកាល័យសម្ដេចតេជោហ៊ុនសែនបានអញ្ជើញប្រកាសសេចក្តីសម្រេចស្ដីពីការតែងតាំងមន្ត្រីគណៈកម្មាធិការគណបកខុទ្ទកាល័យសម្ដេចតេជោហ៊ុនសែនបន្ថែមនឹងគណៈកម្មាធិការសាខាគណៈបកខតកាល័យសម្ដេចតេជោហ៊ុនសែនមានខ8ដើម្បីពង្រឹងការងារចុះជួយមូលដ្ឋានឲ្យកាន់តែប្រសើរឡើងថែមទៀតក្នុងនោះដែរឯកឧត្តមគតិបណ្ឌិតហ៊ីងប៊ុនហៀងមានប្រសាសន៍ថាការតែងតាំងមន្ត្រីគណៈកម្មាធិការគណៈបកខតកាល័យសម្ដេចតេជោហ៊ុនសែនគឺដើម្បីពង្រឹងប្រសិទ្ធភាពការងារក្នុងការចុះជួយដោះស្រាយទុកលំបាកបញ្ហាប្រឈមនានានៅតាមមូលដ្ឋានជូនប្រជាពលរដ្ឋឲ្យបានទាន់ពេលវេលាជាពិសេសនៅពេលជួបគ្រោះមហន្តរាយផ្សេងៗឯកឧត្តមគតិបណ្ឌិតហ៊ីងប៊ុនហៀងបានណែនាំដល់ក្រុមការងារគណបកខុទ្ទកាល័យសម្ដេចតេជោហ៊ុនសែនបន្តចុះជួយតាមមូលដ្ឋានជាប្រចាំដើម្បីស្វែងយល់ពីសុខទុក្ខប្រជាពលរដ្ឋនិងស្ដាប់សំណូមពរបញ្ហាប្រឈមនានាដូចជាសេវាសាធារណៈសេវាសំណូមពរសេវាតម្រូវការរបស់ប្រជាពលរដ្ឋដោះស្រាយឲ្យបានទាន់ពេលវេលាដើម្បីបង្កើនជំនឿទុកចិត្តមកលើគណបកប្រជាជនកម្ពុជាត្រូវបន្តការងាររបស់ខ្លួនឲ្យបានសកម្មក្នុងស្មារតីសាមគ្គីភាពឯកភាពផ្ទៃក្នុងខ្ពស់ឆន្ទៈមុតស្រួចធ្វើជាស្នូលនៃចលនារបស់ប្រជាជនដើម្បីសម្រេចបានសមិទ្ធផលធំៗថ្មីថ្មីទៀតជូនដល់ជាតិនិងប្រជាជនពោះទៅកាន់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ5នៅក្នុងឆ្នាំ2022ខាងមុខនេះនិងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023ឯកឧត្តមគតិបណ្ឌិតហ៊ីងមុនហៀងបានលើកឡើងថាគណបកប្រជាជនកម្ពុជាមានមូលដ្ឋានគ្រឹះរឹងមាំមានការសាមគ្គីភាពយ៉ាងស្អិតរមួតគ្មានកម្លាំងណាអាចបំបែកបាននោះទេហើយនៅក្នុងនោះផងដែរក៏មានការដឹកនាំប្រទេសអស់រយៈពេលជាង30ឆ្នាំបានកសាងសមិទ្ធផលនិងស្នាដៃជាច្រើនសម្រាប់ប្រជាជននិងប្រទេសជាតិជាពិសេសបានផ្ដល់សេចក្តីសុខជូនដល់ប្រជាពលរដ្ឋនិងសុខសន្តិភាពពិតប្រាកដនៅទូទាំងប្រទេសការកសាងនិងថែរក្សាសន្តិភាពមានតម្លៃតែមិនអាចកាត់ថ្លៃបានហើយសន្តិភាពគឺជាមូលដ្ឋានគ្រឹះនៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមការពង្រឹងសន្តិសុខនិងការអភិវឌ្ឍមនុស្សជាតិផងដែរ OS Revel Cambodia ជាផលិតផល OI តារីគួរគឺជាម្សៅលាបខ្លួនទីរក់និងកូម៉ា